ក្នុងមេរៀនទី19នេះយើងនឹងសិក្សាអំពីការកែនៅ color ឬក៏កែពណ៌នៃវីដេអូអញ្ចឹងវីដេអូយើងថតមកពេលខ្លះវាអត់ស្អាតតាមអ្វីដែលយើងចង់បានទេអញ្ចឹងយើងត្រូវកែពណ៌វាទៀតហើយដោយច្រើនគេយកមកកែពណ៌ទាំងអស់ហ្នឹងឯងក្នុងវីដេអូនោះបើថតក្នុងទូរស័ព្ទទៅវាពិបាកកែបើខាងផលិតកម្មឬក៏គេមានកាមេរ៉ាធំធំហ្នឹងគេយកមកកែរូបអស់ហើយកែពណ៌កែអីចឹងណាតែខ្ញុំកណាក៏មិនមែនជាអ្នកជំនាញខាងកែរូបដែរថាទៅគ្រាន់ថាយល់ពីវាខ្លះខ្លះកែពណ៌កែអីណាចឹងយើងមកមើលនៅក្នុងវីដេអូហ្នឹងទាំងអស់គ្នាហើយសិក្សាអំពីការកែរូបទាំងអស់កែពណ៌នៃវីដេអូទាំងអស់គ្នាOK តោះឥឡូវយើងចូលមកចឹងយើងចូលមកកាន់ Adobe Premiere Pro 2023របស់យើងបើកទាំងអស់គ្នាមកហើយនេះខ្ញុំកណាយក file ចេញពី Pixel ទេថាទៅវាអត់មាន file ដើមអត់មាន file log file raw វាហ្នឹងអញ្ចឹងទៅពិបាកកែ file ដែលច្រើនគេកែហើយអញ្ចឹងទៅយកមកកែក៏វាមិនសូវជាមានប្រសិទ្ធភាពអីហ្មងដែរបើសិនយើងមាន file ឆៅយកមកកែវាស្អាតជាង file log ឬក៏ file raw ហ្នឹងឯងអញ្ចឹងដោយសារតែមាន file raw យកមកកែយើងក៏យក file ដែលគេកែឲ្យស្រាប់យកមកអនុវត្តតែម្ដងទៅយើងកែខ្លះខ្លះយើងនឹងយល់ដឹងពីវាហើយអញ្ចឹងទាំងអស់នេះខ្ញុំកណា download ចេញពី PC ទៅដែលថាហើយហ្នឹងឥឡូវយើងមកកែទាំងអស់គ្នាយើងចាប់ file នឹងមកដាក់មកអញ្ចឹងយើង copy វាចេញជា2មកចុច Alt ឲ្យចប់ហើយចុចមកស្ដាំអូសឡើងមកអញ្ចឹងអ្វីយើងត្រូវកែនេះហើយបិទចោលសិនមកច្រើនពេក OK ចឹងយើង copy timeline វីដេអូនឹងចេញជា2បន្តមកទៀតដើម្បីចូលទៅកែពណ៌វាយើងចូលមកកាន់នេះ window នេះហើយមករកពាក្យថា Lottery Code នេះមកចុចលើហ្នឹងមកអូវាតាណាអត់ឃើញចឹង OK អាចវានៅក្នុងនេះក្នុងនេះក៏អត់ឃើញទៀត OK ឥឡូវបើយើង tick ហើយវាអត់ចេញទៀតអញ្ចឹងយើងរកនៅណាពេលខ្លះយើងលំបាករកអញ្ចឹងហ៎ដល់ពេលទៅរករត់ឃើញក្នុង Windows យើងនេះហើយអូនេះតិចខុស Lottery color មួយនេះណាបើយើងរត់ឃើញចូលមក Windows មកហើយ tick យកថា Lottery color នេះមកអាមិញទៅ tick ក្នុងខងនេះអញ្ចឹងយើងបានមកហើយពណ៌នេះអានេះយើងដាក់ហ្នឹងក៏បានដែរឲ្យមើលស្រួលមើលអស់គ្នាទាញយកនេះតិចមក OK ចឹងដើម្បីកែពណ៌វាបានដើម្បីកែពណ៌វាបានយើងយើងទាញវាខិតនេះតិចមកដើម្បីប្រៀបធៀបស្រួលមើលអានេះពណ៌ដើមមកគេខ្ញុំកណាអត់កែទេឥឡូវយើងមកកែនៅ timeline ទី2ចឹងយើងចូលមកកាន់នេះមក Lottery color នេះមកព្រោះវាមិនឃើញដូចខ្ញុំកណាថាអញ្ចឹងចូលមកកាន់ window ហើយយកពាក្យថា Lottery color នេះមកអញ្ចឹងវានឹងមាននៅទីនេះហើយ OK ឥឡូវវាមានចេញមកពណ៌ជាច្រើនសម្រាប់យើងកែវាមានអីខ្លះមាន basic collection basic collection យើងចុចមកវាមានហោហាយៈអញ្ចឹងសម្រាប់ file កាមេរ៉ាដែលគេថត file raw ឬក៏ file log យើងអាចជ្រើសរើសទីនេះហើយយើងយកពាក្យថាអឺ Alisa default log C2 rate 709អាហ្នឹងវាសិនយើងថត file raw ក៏តែអានេះ file គេ file ជា file J ហៅថា file JPEG ស្រាប់ file ដែល file ធម្មតាស្រាប់ file មានពណ៌ស្រាប់ហើយអញ្ចឹងយើងមិនបាច់នេះទេអញ្ចឹងដាក់ណាំអញ្ចឹងទៅបើថា file យើង file ឆៅយើងត្រូវជ្រើសរើសយកមកនេះ default នេះមកដើម្បីចាក់ពណ៌ចាក់អីឡើងវិញអញ្ចឹងណាចានេះបើសិនយើងយកអត់មាននេះអីដែរយកទៅនឹងកែពណ៌នេះតែម្ដងព្រោះថានេះជាមិនមែនជា file ឆៅសាក់យកមកដឹងឃើញពណ៌វាចេញមកបែបនេះជាយល់ទេតើឥឡូវយកពណ៌ហ្នឹងក៏បានដែរសម្រាប់យើងមកកែខ្លួនឯងដើម្បីងាយស្រួលក្នុងការកែមើលតែម្ដងអានេះ file ដើមអានេះ file ដែលយើងត្រូវកែOK អញ្ចឹងយើងយកឈរលើ timeline ដែលយើងត្រូវកែហ្នឹង timeline ទី2ហ្នឹង ឈរលើវាមកតាមមកយើងនឹងឃើញកន្លែងនេះ white balance នេះ white balance នេះមាន temperature នេះអានឹងយើងអាចដំឡើងវាបន្តិចមកឬក៏យើងអាចបន្ថយវាបានក៏តែឃើញទៅរូបនេះយួននេះយួនណាន់វិញមកស្រួលជាងព្រោះជា file ហ្នឹងមិនមែនជា file ឆៅ OK file ហ្នឹងមានពណ៌ស្រាប់ file ធម្មតាចឹងឥឡូវយើងលែង temperature នេះយើងទាញឡើងតិចមកនេះទាញឡើងតិចមកដើម្បីអីយើងដាក់ពណ៌វាយ៉ាងពណ៌ក្រហមក្រហមតិចមកលើឈើនេះ OK មកនេះយើងស្រឡាញ់ពណ៌ហៅថាពណ៌ផ្កាឈូកយើងអូសឡើងតិចមកនេះអឺបើថាយើងអត់ទេយើងនេះមកយើងអូសមកខោវិញដើម្បីយកពណ៌ខៀវវិញដើម្បីឃើញអាស្លឹកឈើស្លឹកអីហ្នឹងចេញមកខាងពណ៌ខៀវអញ្ចឹងហើយមានពណ៌ទឹកពណ៌អីខ្លះដែរហើយខាងនេះ saturation នេះជាពណ៌ដែរទេ saturation បើយើងទាញឡើងខាងលើវានឹងចេញពណ៌ពណ៌ខៀវខ្លាំងអញ្ចឹង OK បើយើងទាញចុះខាងក្រោមពណ៌វាឡើងពណ៌ពណ៌សពណ៌សស្លេកអញ្ចឹងណា OK ចានេះយើងមិនបាច់ទាញឡើងទេនិយាយថាយើងទាញនេះឡើងបន្តិចបាន4 5បានណា OK ប៉ុណ្នេះចាប៉ុណ្ណឹងតិចតិចចឹងយើងមិនមែនទាញយើងទាំងអស់ OK ឥឡូវយើងកែដងតិចដងតិចតិចតិចទៅវានឹងចេញមកពណ៌មកស្អាតជាងពណ៌ខាងដើមទៀតចាំមើលណាអានេះ light light ហ្នឹងតកតងទៅនឹងពន្លឺពន្លឺរបស់វាមាន exposure exposure ហ្នឹងគឺជាពន្លឺប៉ុន្តែ exposure គេកម្រគេកម្រទាញណាកាលណាយើងទាញវាឡើងវានឹងធ្វើឲ្យរូបរបស់យើងវាឆេះហ្នឹងតើតើនឹងពន្លឺតាមម្ដង exposure ហ្នឹងណាឧទាហរណ៍ឥឡូវសាក់ខ្ញុំកណាទាញវាឡើងនេះឃើញអញ្ចឹងពន្លឺហ្នឹងបែរទៅជាជាឆេះចឹងហ្មងឃើញទេទាញវាខ្លាំងទៀតវាឆេះចឹងហើយបើថាយើងចង់វាងឹតទាញមកជាងក៏តែ exposure ហ្នឹងគេមិនសូវជានេះទេគេមិនសូវដំឡើងវាហ្មងទេហ្នឹងចាំជំរើសចុងក្រោយទៅគេដំឡើងវា OK contrast ហ្នឹងក៏អញ្ចឹងដែរមិនបាច់ដំឡើងខ្លាំងពេកទេយើងដំឡើងវាវាធ្វើឲ្យរូបរាងក៏ឆេះដែរឧទាហរណ៍ដំឡើងវាចាគេរូបរបស់យើងរៀងរៀងសាមបន្តិចតែវាភ្លឺជាងមុនភ្លឺឲ្យអាចថាចង់ឆេះអាកន្លែងណាងឹតងឹតទៅបើទៅជានេះវាថែមពណ៌នេះងឹតយ៉ាងអញ្ចឹងបើយើងបាច់នេះទេបាច់ដំឡើងវាទេ OK យើងអូវាថយមកអាខាងនេះវាអត់សូវជាជាងឹតខ្លាំងអញ្ចឹងហ៎អាហ្នឹងហៅថា contrast ភាពមុតអញ្ចឹងយើងដាក់វាមួយអីបានមិនបាច់ច្រើនពេកទេដល់ highlight highlight កន្លែងណាមានពន្លឺសសខ្លាំងហ្នឹងបើយើងទាញវាឡើងវាកាន់តែឡើងខ្លាំងទៀតនេះដូចជាឆេះអញ្ចឹងណាតែយើងទាញវាចោលអាពន្លឺដែលវាភ្លឺខ្លាំងខ្លាំងហ្នឹងកន្លែងណាដែលខ្លាំងខ្លាំងវានឹងទម្លាក់ពណ៌វាចោះមកម្នាក់ឯងវាចាការកែពណ៌នេះខ្ញុំកណាក៏មិនមែនជាអ្នកជំនាញកែដែរគ្រាន់តែយកពីវាតិចតួចទេហើយយើងយកទៅអនុវត្តសិក្សាខ្លួនឯងថែមទៀតក្នុងការកែវាហើយ shadow នេះតកតងនឹងស្រមោលនេះស្រមោលនេះនេះនេះស្រមោលវាអាឡែងមានស្រមោលងឹតងឹតហ្នឹងកន្លែងណាងឹតខ្លាំងបើយើងទាញឡើងវាទៅជាភ្លឺវិញបើយើងទាញចោលវាងឹតអញ្ចឹងបើយើងចង់មានពណ៌បដិញវាយើងគិតថាស្រមោលនេះវារៀងស្មើហើយយើងគិតថាមិនបាច់ទាញក៏បានបើយើងគិតថាវាមិនស្មើទេយើងអាចទាញវាឡើងមកធ្វើឲ្យពន្លឺអាកន្លែងស្រមោលហ្នឹងវាភ្លឺជាងមុនហើយបើយើងទាញចុះវាអាកន្លែងស្រមោលវារៀងផ្ដិតជាងមុនអញ្ចឹង OK យល់ណាវាប៉ុណ្ណឹងដូចទឹកអញ្ចឹងអាស្រមោលទឹកនេះវាចាំង reflection អាព្រៃនេះវាធ្លាក់មកលើនេះឃើញទឹកក៏វាងឹតដែរឃើញអញ្ចឹងបើយើងទាញវាឡើងវិញទឹករៀងភ្លឺវិញដែរឃើញអត់ហ្នឹងហ្នឹងស្រមោលវាយើងបាច់យកវាងឹតបីទេយកវាពណ៌វាឲ្យស្មើកុំឲ្យយកពណ៌វាអាមនុស្សទៅមនុស្សទូកទៅទូកព្រៃទៅព្រៃទៅវាមិនស្អាតដែរអញ្ចឹងអត់ទេយើងកែពណ៌វាឲ្យស្មើតែឃើញរឿងរឿងកូរ៉េគេគេកែពណ៌បានស្អាតពន្លឺរបស់គេគេមានតែពីរដូចជា3 4ពណ៌ទេក្នុងវីដេអូគេមាន3 4ពណ៌ទេតែគេគេកែមិនគេអត់ដឹងដែរអ្នកជំនាញរបស់គេគេកែបានស្អាតថាតាហើយណាមួយគេតែគេជឿនលឿនគេប្រើឧបករណ៍របស់ក្រុមហ៊ុន Black Magic ហ្នឹងវាមាន plug in មានអីស្រាប់ស្រាប់អញ្ចឹងក៏វាជួយជំនួយដល់ការងារគេខ្លាំងដែរហើយគេថតរហូតដល់ 4K ហើយបើនៅប្រទេសជប៉ុនវិញគេថតរហូតដល់ 8K 8K នោះអញ្ចឹងវានេះហ่ะក៏មិនជប៉ុនអីវា អាកន្លែងផលិតកាមេរ៉ា Sony អីហ្នឹងគឺជាក្រុមហ៊ុនជប៉ុនអ្នកផលិតតាOK ឥឡូវយើងចូលមេរៀនយើងវិញឥឡូវ shadow នេះយើងដឹងហើយតែយើងទាញវាឡើងវាអាឡើងភ្លឺងឹតងឹតនេះបាត់ទៅជាភ្លឺវិញ OK ហើយកន្លែង white កន្លែងណាស្ទើសអីហ្នឹងយើងដំឡើងវាមកឲ្យវាសថែមបើថាកន្លែងណាវាសខ្លាំងពេកយើងថយវាចាំមកវាងឹតវិញតិចមកអញ្ចឹងកុំឲ្យសពេកវាធ្វើឲ្យរូបឆេះដែរហើយ black នេះសម្រាប់កែពណ៌កន្លែងណាខ្មៅខ្មៅហ្នឹងពេលយើងទាញវាចុះវានឹងកាន់តែខ្មៅហើយកាលណាទាញវាឡើងវាកាន់តែតែសវិញអា black ហ្នឹងបែរទៅជាពណ៌ហ្នឹងសសសិក្លេកអាហ្នឹងតិចទៀតនឹងបញ្យល់អំពីការកែពណ៌រូបមនុស្សតែម្ដងហើយមនុស្សវាតកតងនឹងសក់នឹងអីហ្នឹងគេចង់ឲ្យសក់ពណ៌ខ្មៅពណ៌អីចឹងទៅគេអាចកែអាឡិច black នឹងតិចបានដែរ OK ចឹងយើងបានប៉ុណ្ណឹងចុះហើយកន្លែង creative នេះក៏វាមិនមានអីដែរ saturation តកតងនឹងពណ៌ដែរទេយើងសាក់ទាញមកហើយយើងយកមកនេះមកយើងទាញចោលបន្តិចមកនេះពណ៌វាបានមកអញ្ចឹងហ្នឹងឃើញយើងសាក់ទាញខ្លួនឯងទៅយល់ហើយដល់ឲ្យ call នេះតកតងនឹងនេះដែរទេទាញឡើងរូបវីដេអូយើងវាឆេះយ៉ាវាថែមពន្លឺយ៉ាឃើញណាយើងទាញចុះវាងឹតមកចែកយល់ណាវាយើងចង់ទាញពណ៌ខៀវដែលថាស្ទើពណ៌ខៀវអញ្ចឹងយើងថែមមកទាញឡើងតិចមកនេះវីដេអូយើងបែរទៅជាពណ៌ខៀវពីមុនកណាជួយចិត្តប្រើអញ្ចឹងណាខ្ញុំកណាជួយចិត្តប្រើពណ៌ខៀវខៀវអញ្ចឹងតែឥឡូវដូចសូវជួយចិត្តវិញនេះមកទាញមកដល់ចឹងគេប្រើជាអក្សរ S អញ្ចឹង OK បន្តិចបានមិនតាមខ្លាំងវិញទេអឺតបមកដូចជាគ្មានអីហ៎ឥឡូវយើងមកចាក់យើងមកមើលសិនមើលអានេះរូបដើមរបស់យើងរូបទី2រូបទី2បាទយើងនេះរូបទី2ដូចមិនស្អាតជាងរូបដើមរូបដើមវាកែស្អាតជាងដល់រូបទី2របស់យើងនេះឃើញអត់ចឹងមើលទៅដូចរៀងខ្វះអីមួយមើលសិនតកែខាងនេះបន្តិចនេះនេះមកដាក់នេះតិចមកនេះបិទដំឡើងវាពេកប៉ុណ្ណឹងចុះ shadow highlight white នេះឡើងតិចមកអឺប៉ុណ្នេះ highlight វា OK ដល់យើងមកមើលភាសាទៀតអានេះរូបទី1រូបទី2ឃើញទេយើងខុសពណ៌នេះបន្តិចក៏តែដោយសារតែរូបគេកែមកហើយវាស្អាតហើយដល់ពេលយើងកែទៀតទៅវាប៉ុណ្ណឹងថាឥឡូវយើងមកចូលមកមើលការកែរូបមនុស្សវិញទៅស្រួលមើលជាងនេះយើងមានរូប1 2 3ឥឡូវយកមួយនេះមកកែចុះនេះរូបនេះរូបហ្នឹងក៏ដើរចេញពីនេះដែរជា pixel ដែររូបហ្នឹងអូរូបហ្នឹងប៉ុណ្្នឹងតែម្ដង OK copy វាចេញមួយទៀតមកដើម្បីស្រួលក្នុងការប្រៀបធៀបគ្នានេះរូបដើមទី2เราយើងកែរូបទី2អញ្ចឹងរូបទី2នេះយើងកែបន្តិចមកនេះអានេះយើងបាច់យកអានេះទេព្រោះថា file នេះជា file នេះ set ទេ file ធម្មតា set ហ្នឹងហើយ temperature នេះយើងឃើញថាវាដូចជាខ្វះពណ៌អីចឹងមកយើងទាញចុះក្រោមមកវាចេញខាងពណ៌វាកាន់តែខៀវខ្លាំងចឹងតែឥឡូវយើងទាញឡើងលើតិចមកដើម្បីឲ្យពណ៌វាឲ្យឃើញថាសាច់មនុស្សយើងធម្មតាជនជាតិអាស៊ីយើងយើងជនជាតិស្បែកលឿងអញ្ចឹងយើងកែមកឲ្យចេញខាងលឿងតិចមកណាដល់ពេលសពេលអាកាសឲ្យស្លេកស្លេកមិនមែនជាជនជាតិអាស៊ីទេនេះហាងមកហុងតិចមកក៏បានដែរថែមបន្តិចបានដែរកុំឲ្យច្រើនពេកតិចបន្តិចហ្នឹងច្រើនពេកអត់កើតដែរហើយឡើយ saturation នេះយើងអាចថែមតិចក៏បានឬក៏យើងអូសខោមកតិចបានដែរ OK exposure highlight អីនេះដូចជា black នេះដូចជា exposure contrast ហ្នឹងយល់ហើយ Highlight នេះអាឡៃសសនេះនេះសសដែលចេញមកដូចជាសមោអីលើនេះមានពន្លឺហ្នឹងដល់យើងសាក់ទាញវាចំមកវានឹងបាត់ពន្លឺអស់ហ្នឹងហើយឃើញអត់ហើយអា highlight កន្លែងមេឃនេះក៏យើងមើលឃើញដែរឃើញយើងឃើញមេឃមានពពកមានអីហើយទាញមកទៀតមកនឹងឃើញថែមទៀតឥឡូវសាក់យើងដាក់ពណ៌វាស្មើគ្នាអញ្ចឹងពពកកន្លែងលើនេះវាឃើញដែរតែវាឃើញមិនសូវច្បាស់អាហ្នឹងហៅថា highlight យើងទាញខ្លាំងមកបាត់អស់តែម្ដងឃើញអត់ចឹងនេះយើងទាញចាស់បន្តិចមកដើម្បីឲ្យឃើញពពកតិចតិចដែរយ៉ាងហ្នឹងណាតំណងដែរដល់ហើយ shadow នេះ shadow នេះតកតទៅនឹងសមោខាងនេះនេះធម្មតាគាត់ទូដួលទូមុខយ៉ាងទៅវាមានសមោមុខហើយអញ្ចឹងបើយើងដំឡើងវាបន្តិចហាងភ្លឺបន្តិចមកនេះឃើញអត់ភាសានេះរូបនេះហាងងឹតដែរណាអញ្ចឹងយើងដំឡើងបន្តិចមកហាងភ្លឺបន្តិចដែរ OK ដល់ពេល white អាកន្លែងសសហ្នឹងសសលើនេះអីយើងសាកដំឡើងតិចទៅក៏បានហើយយើងសបន្តិចមកដើម្បីឃើញមុខមនុស្សហ្នឹងយ៉ាងសបន្តិចដល់ black black នេះតើតនឹងពណ៌ខ្មៅកន្លែងណាខ្មៅខ្មៅយើងទាញចោះមកវានឹងឃើញខ្មៅឧទាហរណ៍ដូចសក់របស់គាត់ចឹងសក់របស់គាត់ពណ៌មិនរៀងខ្មៅហ្មងដូចសក់ដូចពណ៌តុងដែកចឹងឥឡូវយើងចង់ឲ្យសក់ហ្នឹងរៀងពណ៌ខ្មៅបន្តិចយកឲ្យ black ហ្នឹងយើងអូសចោះខោបន្តិចមកនេះឃើញទេចឹងសក់របស់ពួកគាត់នេះសក់គាត់ចេញមកខាងពណ៌ពណ៌ខ្មៅខ្មៅផ្ដិតចឹងហ្មងចាំបើយើងទាញឡើងទាញឡើងពណ៌សក់កាន់តែសទៀតមិនឃើញទេចឹងសក់ហ្នឹងយើងទាញចោលខោបន្តិចមកនេះប៉នេះមកដើម្បីឲ្យឃើញពណ៌ហ្នឹងខាងពណ៌ខ្មៅសក់ពណ៌ខ្មៅណា OK ឥឡូវ creative call ហ្នឹងខ្ញុំកណាបានបញ្យល់ទៀតខាងដើមបានបញ្យល់ខ្លះហើយឥឡូវតកតងទៅនឹងការធ្វើស្បែកមុខឲ្យឲ្យ smooth ស្បែកមុខគាត់ហ្នឹងធ្វើឲ្យ smooth សស្អាតអញ្ចឹងអញ្ចឹងគេធ្វើម៉េចអញ្ចឹងយើងឈរលើ timeline នឹងដែរទេគ្រាន់តែយើងចូលមកខាងនេះ HSL secondary ហ្នឹងយើងចុចលើវាមកបន្ទាប់មកវាចេញ function ច្រើនណាស់មាន key មាន refine មាន denoise blur correction នេះជាដើមអញ្ចឹងយើងចុចកន្លែង key នេះនេះ key នេះយើងចុចព្រួយនឹងធ្លាក់ចោលមកអញ្ចឹងវាបានមកប៉ុណ្នេះមិនឃើញទេចាត្រង់កន្លែងនេះយើងចុចយើងឃើញ set color នេះ set color ហ្នឹងមានថាឲ្យយើងទៅជ្រើសរើសនៅ color ណាដែលយើងចង់ចង់ចង់ដាក់វាបន្ថែមទៀតណាឥឡូវគោលដៅរបស់យើងគឺយើងចង់ដាក់ផ្ទៃមុខហ្នឹងឲ្យមាន smooth ស្អាតដូចថាស្បែកស្អាតតែម្ដងអត់មានគ្រីក្រើមអីទេតែអាហ្នឹងគឺយើងកែហ្នឹងកែនៅក្នុងម៉ាស៊ីនណាអត់មានប្រើ plug in ប្រើអីទេបើគេអ្នកអ្នកនេះហ្មងគេប្រើ plug in កណាក៏មាន plug in ដែរតែអត់អត់ចង់បង្ហាញទេព្រោះ plug in វាតឹងឥឡូវយើងកែនៅក្នុងម៉ាស៊ីនដែលវាមានស្រាប់ស្រាប់មកតែម្ដងបើយើងចេះកែក៏ស្អាតដែរហើយវាអត់អត់សូវតឹងម៉ាស៊ីនទៀត OK ចឹងយើងឃើញកន្លែង key set color នេះយើងចុចអាឡែងនេះមកដូចជា pen ហ្នឹងចុចមកស្ដាំលើវាមកបន្ទាប់មកយើងមកចុចនៅកន្លែងណាដែលយើងជ្រើសរើសថាយើងចង់កែពណ៌របស់វាអញ្ចឹងធម្មតាយើងចង់កែពណ៌មុខមកអញ្ចឹងហ៎មុខមុខអញ្ចឹងយើងចុចលើមុខហ្នឹងមកនេះរើសពណ៌ណារើសពណ៌មុខហ្នឹងមកណែបានប៉ុណ្្នឹងហើយហើយបើដែលយើងចង់កែអា H នេះយើងបាច់កែទេទុកវាម្ដុំអញ្ចឹងយើងកែតែ S ហើយនិងអក្សរ L បានហើយចឹងយើងមកងាកមើលកន្លែង reset នេះយើងឃើញថាអ្នក color range នេះឥឡូវវាចន្លោះនេះយើងត្រូវ tick វាមួយសិន tick វាចន្លោះនឹងមួយមក tick វាមួយដើម្បីយើងយើងយើងយកអាដាវឲ្យចំណុចដែលយើងត្រូវកែនេះដូចកែសាច់មុខសាច់អីយើងយកតែប៉ុណ្ណឹងបានហើយខាងខោអាវឬក៏ទេសភាពខាងផ្សេងផ្សេងយើងអត់កែទេអញ្ចឹងយើងដាវយកតែសាច់មុខទេចឹងអាត្រង់ចំណុចនេះយើងស្រួលមើលថែមទៀតយើងយក color black មកនេះខ្មៅសដើម្បីយើងមើលទៅវាកាន់តែតែស្រួលទៀតឥឡូវវាចេញបានមកអញ្ចឹងអ្វីយើងត្រូវកែកែ SL នេះឥឡូវយើងទាញមកថែមទៀតមកនេះទាញថែមទៀតវាថាពន្លឺឡើងមុខហ្នឹងឲ្យវាចាំងថែមទៀតណានេះដូចតាក់តងឡើងនេះអីហ្នឹងកែថែមទៀតមកហើយត្រង់នេះយើងសាក់ទៀតមកនេះឥឡូវសាក់យើងទាញមកនេះវាចេញមកអញ្ចឹងឃើញអត់ចេញមកចេះអាហ្នឹងយើងកែខាងដួនវិញហើយអត់ត្រូវទេអញ្ចឹងយើងកែមុខយើងត្រូវទាញវាមិនឲ្យមកចំមុខរបស់របស់ទូដែលយើងត្រូវកែហ្នឹង OK អានេះក៏អញ្ចឹងដែរអូតើអូមកសិនឲ្យចំកន្លែងយើងត្រូវកែសិនមកនេះកែមុខជាអញ្ចឹងខាងលើខាងដួនខាងលើនេះយើងអត់បានកែទេយើងកែតែមុខទេនិយាយមកអញ្ចឹងទៅវាស្រួល ហើយបើយើងអាខាងនេះកែទេសភាពវិញតួឯកតួអង្គដែលយើងត្រូវកែហ្នឹងអត់អត់ប៉ះទេទៅប៉ះនេះទេសភាពវិញអញ្ចឹងយើងអត់សេរីទេហ្នឹងយើងអត់សេរីទេយើងឲ្យវានៅដដែលអញ្ចឹងវិញអ្វីយើងសេរីយើងសេរីតែ S និង L បានហើយហ្នឹងយើងសេរីទាញទៅទាញមកមកយើងមើលខ្លួនឯងមើលភ្នែកខ្លួនឯងទៅណាពេលខ្លះវាអាចម៉ាស៊ីននេះវាខុសគ្នាអញ្ចឹងតែយើងត្រូវទាញមកមើលខ្លួនឯងទៅអញ្ចឹងគិតថាប៉ុណ្ណឹងចុះហើយអាកន្លែងនេះ refine នេះ denoise មានថាអា denoise ហ្នឹងអាភាសាខ្មែរគេហៅអាបែក pixel អាបែកក្របអាបែកក្របពេជ្រព្រុចធ្វើឲ្យរូបរបស់យើងហ្នឹងវាអត់ច្បាស់អាហ្នឹងហៅថា noise ចាឡើយ denoise ហ្នឹងគេថាយើងបំបត្តិនៅអាភាពអឺបែកក្របហ្នឹងព្រិចព្រិចហ្នឹងឲ្យវាឲ្យអស់អញ្ចឹងយើងដំឡើងវាបន្តិចដែរមកដើម្បីវាបែកអាក្របហ្នឹងកុំឲ្យវាមានអាព្រិចព្រិចហ្នឹងហ្នឹងយើងដំឡើងវាបន្តិចដែរមកហើយឡើយ blur នេះយើងថែមវាបន្តិចដែរមកយកវា2 3ទៅបានហើយដើម្បីឲ្យវា smooth បន្តិចណាហើយកន្លែង color correction នេះយើងចុចមកយើងឃើញទៀតហើយណាណា color correction នេះយើងអាឡែង sharpen នេះយើងអឺបន្ថយវាបន្តិចមកបាទណានេះថយវាបន្តិចឬក៏ទាញវាឡើងក៏បានបើទាញវាឡើងវាអេរីសាប់នេះទាញឡើងស្អាតជាងបន្ថយចុះរៀង blur បន្តិច OK លេងទាញវាឡើងបន្តិចមកណែ saturation គឺប៉ុណ្ណឹងក៏បានដែរឥឡូវយើងគិតថាប៉ុណ្ណឹងបានហើយអញ្ចឹងយើងដោះអាឡៃ tick នេះចោលមកណែអញ្ចឹងអ្វីដែលយើងកែកែរួចរាល់ហើយនេះឃើញអត់ឥឡូវយើងមកប្រៀបធៀបរូបទាំងពីរនេះនេះរូបខាងខាងដើមរូបខាងដើមណានេះរូបទី1រូបដើម OK មើលអាការរូបដែលយើងកែហើយវាចេញមកមិននេះឃើញទេចឹងសំបីតែសាច់មុខក៏ខុសគ្នាដែរសាច់មុខយើងកែហើយដូច smooth ជាងជាងរូបខាងដើមស្អាតជាងរូបខាងដើមរូបខាងដើមសាច់មុខមិនសូវជាស្អាតទេហើយទេសភាពអីជាដើមនេះរូបខាងដើមមានន័យថាពណ៌ហើយមានសមោលហ្នឹង shadow ហ្នឹងឃើញយ៉ាងខ្មៅខ្មៅនៅឡើងផ្ទៃមុខអញ្ចឹងទៅយើងមើលទៅដូចជាមិនសូវជាស្អាតប្រហែលអញ្ចឹងហ៎ដល់ពេលយើងកែរួចយើងដំឡើងពន្លឺអេថានៅផ្ទៃមុខទៅហើយដាក់ smooth screen មក smooth screen អញ្ចឹងទៅវាស្អាតឃើញនេះហ្នឹងរបៀបនៃការកែ color កែពណ៌នៅក្នុងម៉ាស៊ីនតែម្ដងវាមានស្រាប់យើងបាច់ទៅទិញអីនាំអស់លុយកាក់អីទៀតទេ OK ចឹងការកែពណ៌មេរៀននេះមានតែប៉ុណ្ណឹងហើយសាក់កែខ្លួនឯងបន្តទៀតហើយណាមួយកែពណ៌នេះយើងប្រើកុំព្យូទ័រដែរអឺអាឡែង monitor វា color វាសោយក៏យើងកែទៅពិបាកមើលចាក់ color ចាក់ត្រូវឯងចឹងបើយើងរកកុំព្យូទ័រណាដែលមាន screen ហ្នឹងវាស្អាតវាចេញពន្លឺមកវា hertz វាខ្ពស់ណាចឹងយើងដាក់កែមកឃើញយើងឃើញច្បាស់ហ្មងយើងកែទៅដល់ច្រើនគឺអត់សូវខុសទេចឹងមេរៀននេះមានតែប៉ុណ្ណឹងអីសូមអនុវត្តទាំងអស់គ្នាសូមអរគុណច្រើន។